ែនអាសូណាបពលករខ្មែរយើងដែលបម្រើការនៅប្រទេសកូរ៉េខាងត្បូងម្នាក់ជិតដល់ថ្ងៃចូលរោងការទៅហើយបែរជាបាស្លាប់ចាក់ចោលគូដណ្ដឹងដោយសារតែរឿងមួយនេះបងប្អូនជាទីគោរពរាប់អានបពលករដែលធ្វើការនៅក្នុងប្រទេសកូរ៉េខាងត្បូងម្នាក់បើគាត់បានបាត់បង់ជីវិតបើចោលគូដណ្ដឹងបាទដែលបានស្ដីដណ្ដឹងទទួលស្គាល់អំពីចាស់ទុំទាំងសងខាងទៅហើយហើយអ្នកទាំងពីរនឹងក៏ជិតដល់ថ្ងៃចូលរោងជ័យទៅទៀតប៉ុន្តែគួរឲ្យសោកស្ដាយកូនកំឡោះនៅក្នុងថ្ងៃបាទអនាគតរបស់កូនក្រមុំរូបនេះក៏ត្រូវបានបាត់បង់ជីវិតបាទដោយសារតែបញ្ហាទាំងនេះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តជាច្រើនមានការអាណិតអាសូរជាខ្លាំងដោយនៅមុននេះបន្តិចនាយប់ថ្ងៃទី9ខែកុម្ភៈឆ្នាំ2021បាទយើងទៅតាមការទំព័រ Facebook Page ដែលមានឈ្មោះថាបាមេងឃូស្តា Page បាទបំណងល្អពីខ្ញុំបានប្រាប់ឲ្យដឹងនិងជូនដំណឹងដល់សែនក្រៀមក្រំមួយចំពោះបងប្អូនខ្មែរយើងបម្រើការនៅក្នុងប្រទេសកូរ៉េខាងត្បូងម្នាក់បានទទួលមរណភាពទាំងវ័យក្មេងចាក់ចេញពីក្រុមគ្រួសារយ៉ាងអឡោះអាឡ័យយ៉ាងសង្វេគជាទីបំផុតបាទចិត្តគួរឲ្យសោកស្ដាយជាទីបំផុតចេះស្ដែងបាទលោកមេងខូស្តាលោកបានសរសេរឲ្យដឹងជាដំណឹងបឋមថាដំណឹងអកុសលពលករខ្មែរយើងម្នាក់បាទទៀតឈ្មោះលៀងហួរបាននៅម៉ាសកបាណាមយ៉ាងដូតំបន់031បាទ031ខ្យងគីដូបាទរស់នៅស្រុកបាទដងតុងខេត្តកំពតបានស្លាប់កាលពីយប់មិញគាត់បានខលមកបងប្អូនថាចុកទ្រូងពិបាកដកដង្ហើមចង់ទៅខ្មែរស្រាប់តែព្រឹកឡើងគាត់បានស្លាប់ទៅហើយនៅនឹងកន្លែងការងាររបស់គាត់មានតែម្នាក់ឯងគ្មានមិត្តរួមការងារទេដោយឡែកបាទក៏មានម្ចាស់គណនី Facebook មួយទៀតមានឈ្មោះថាអុកសំរែកបាទក៏បានបន្ថែមឲ្យដឹងទៀតថាសូមអូនទៅឲ្យបានសុខបាទអូនខំប្រឹងដើម្បីគ្រួសារល្អបំផុតហើយសូមបាទអូនសម្រាកចុះបងមានតែពាក្យថាស្ដាយស្ដាយស្ដាយអូនបាទមនុស្សល្អក្មេងល្អចេះស្គាល់ចាស់ទុំអាណិតពូមីងនិងគូដណ្ដឹងដែលរងចាំចិត្តមកចូលរោងជ័យទៅហើយបែរជាមកជួបរឿងបែបនេះទៅវិញព្រមលិខិតធ្វើអ្វីហេតុអ្វីក៏អាក្រក់ម្លេះជាមួយនឹងមនុស្សល្អបែបនេះបាទម្លេះសូមអូនបាទបានទៅកាន់សុគតិភពណាបងអូនហើយសូមបាទជម្រាបផងដែរថាចំពោះមូលហេតុនៃការស្លាប់ពុំតាន់បាទមានការបញ្ជាក់ឲ្យដឹងអំពីបាទក្រុមគ្រូពេទ្យក៏ដូចជាប៉ូលីសធ្វើកុសលវិច័យព័ត៌មានលម្អិតខ្ញុំបាទនឹងសូមជម្រាបជូននៅពេលក្រោយបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងការស្លាប់ពលកររបស់យើងនេះពិតជាគួរឲ្យសោកស្ដាយមែនទែនបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like